ghe, vô ghe xa rồi giờ em yeah. Xa ត្រាំមកតែស៊ីម្ដងក៏រីក៏ប៉ុនវាហើយសាយូរវារូបមកជន់មកតែមកជន់ហ្នឹងទេមកជន់ហើយលៀតតាមពីលើបាទថតវីដេអូបោះ YouTube ហ thôi bữa nay phải ban xe nào con này người chăm tiếp nhà mà lên cơ tại chẳng đi tờ cái hói trông ngoài tầng xa sân ai bằng khang son phải đẹp mòm đồn màu như môi stand mòm អានេះគេហៅថ្នាំអីប្រាំងកូតបាទឡាំងកូតឡាំងកូតអូអូមកតណោវាគេអត់លៀបណាគេចាំធ្វើតេស្តចាំបើហើយមកលៀបអូគេហៅអានេះគេទុកចន្លោះសម្រាប់ធ្វើតេស្តលើកលើកបាទបាទលើកលើកណាស់ណាស់អីហ្នឹង
អូអានេះរុំកណាត់ពេលឆ្នាំនៅសៅមែនបងអត់គេនៅរុញកណាត់នេះហ៎តែសំពីតខ្យល់ខ្យល់អូហ្នឹងតែគេបាទអូក្រុមហ៊ុនតម្រូវឲ្យចាក់កាវវិញចាប់ខ្សែបងបាទចប់ម៉ានគីឡូបងប៉ុណ្ណឹងមកញ៉ាំសាពីត300អូអានេះខ្យល់ហើយខ្យល់ខ្យល់ទៀតតែខ្យល់នឹងខ្យល់អត់បានអត់ខ្យល់សែនម៉ាន100តែទៀតឲ្យវាឡើងឲ្យពងឈីឆ្ងាយបាត់យោមកយោ300ធ្លាប់មានអ្នករត់វែងចឹងអត់បងមានមានវែងចឹងហ្នឹងទៀតហើយនៅព្រៃវែងហ្នឹងហើយដែលដាក់60តោនហ្នឹងហើយអត់ដាក់20តោន20តោនសង់ដាក់មាន20ក្រាមថតវីដេអូដាក់ YouTube ដាក់ YouTube ហ៎TikTok TikTok ແຍລົບສາຈາຍຍາສາຈເຖີດໄປກາອີ່ເລືອກອັດຮູ້ເດດັກສາເຕີບໍ່ດອກ 100,000 ນະມາຫ້ອຍລົງດັກສັງບໍ່ດອກສັບສັບហ្នឹងហើយមិនបាច់ពេញពេកទេយើងយកមកទឹកមកទឹកវាចាក់បេតុងពីលើមកទឹកពីរបាទចាយThank you.
ោះសាច់នោះទៀតឡាវនេះក៏លិតក៏ត្រូវលុបដែរបាទបងជម្រាបសួរបងនេះចាប់ហើយបងកំពុងរៀបលុបទយោហើយលុបទយោហើយបងចាប់ដើមហៅសាសើគេមកចាក់សាច់លុបប្រព័ន្ធទយោសាំងយោគះហើយបងចិត្តចិត្តបានបើកហើយបងអរគុណបងដល់បានសួរសុខទុក្ខវាលុបសាច់អូខេនេះឆែកចាក់លុបសាច់ឲ្យហៅសាសើមកលុបបាក់ក្របបាជាពូតណារ៉ាហើយហើយបាទបាទបាទតែខ្ញុំកាយណែណែអត់អីតែហើយខ្ញុំដាក់ទឹកហើយណែណែណែបាទទៅដាក់អាមុខទៀតណែណែណែសាច់ហើយយើងទៅបាញ់ទឹកចូលលើហាប់មើលទឹកចំជាលោលោដល់នេះកម្មវិធីលុបសាច់តាមប្រព័ន្ធសាសុទ្ធសុទ្ធតែយើងធ្វើជាងវាជាងមាត់តែនចានមត់ស្តែនតលាក់ប្រេងកាពីមកទឹកចូលសាច់ចូលលើនេះយើងលុបសាច់រួចរបស់ហើយនៅឡើយចាក់ទីតង់ពីលើផាត់មួយជាន់ទៀត
សម្រាប់មកទឹកពីទៀតមកហើយនេះក្បាលតលាក់ប្រេងហើយពុះណា7ម៉ែត្រ7ម៉ែត្រជាង